ដែលបងប្អូនទាំងអស់គ្នាចង់ណែនាំការប្រើ solar នៅចំការយើងមានការចំណេញច្រើនសម្រាប់ទឹកណាអញ្ចឹងយើងនាំមកមើល solar របស់យើង solar របស់យើងនេះគឺ solar ប៉ាសេកន្លះយើងប្រើទាំង550វ៉ាត់18សន្លឹកហើយយើងមកមើលទូភ្លើងអបជាភ្លើង solar អានេះរោងយើងធ្វើរោងយើងធ្វើមានប៉ាំងអាស័យហើយនឹងមានទាំង solar យើងអាចនៅក្រោមនឹងបានអានេះគឺទូភ្លើងទូភ្លើងរបស់យើងអានេះ inverter VG 7គីឡូកន្លះឥឡូវហ្នឹងវារត់បាន31 Hz 32 Hz តែកម្លាំងជុំវាពេញវាបាន50 Hz តែឥឡូវហ្នឹងវាមិនសតុំមិនសតុំហើយយើងមានរៀបហ្នឹងយើងមានដង្ហើបឺដង្ហើស្រូបខ្យល់ចេញហើយមានអឺពុយស៊ីតមានអីចឹងអានេះសម្រាប់ motor 7សេកន្លះហើយយើងមានកុងតាក់បិទបើកហើយសម្រាប់ទូនេះវិញអានេះ motor 3សេះយើងប្រើ450វ៉ាត់ដូចគ្នា8សន្លឹក8សន្លឹកយើងបូមដាក់ដងនោះដងយើងវាដងយើងជម្រៅ60ម៉ែត្រជម្រៅ60ម៉ែត្រហើយនេះគឺយើងបើកឥឡូវហ្នឹងកំពុងបើកស្រោចតរេនណាស្រោចតរេនអឺតរេនយើងស្រោចម្ដងបាន100ដើមអញ្ចឹងមានន័យថាអាក្បាលសាច់នេះបាន200 200ក្បាលបាទសាច់បើគិតជាក្បាលវិលក៏យើងស្រោចបាន200ក្បាលវិលដែរក្នុងមួយដើមយើងដាក់2យើងស្រោចម្ដងបាន100ដើមនេះត្រេនរបស់យើងស្រោចដល់ប្រព័ន្ធ solar យើងអត់បាច់ប្រើអឺម៉ាស៊ីនទេអញ្ចឹងចាំយើងទៅមើលម៉ាស៊ីនទាំងអស់គ្នាហើយនឹងកន្លែងដែលយើងដាក់ motor យើងដាក់អឺ motor 7សេះកន្លះយើងទៅមុខហើយអានេះម៉ាស៊ីនចាស់ដែលយើងប្រើអឺម៉ាស៊ីន35សេះហើយ N10 យើងអូស N10 ប៉ុន្តែយើងចំណាយប្រេងខ្ពស់ពេកដោយសារយើងស្រោចម្ដងឡើងអឺចិត្ត40លីត្រមកគិតទៅ40លីត្រទេ40លីត្រមួយសុទ្ធណាអញ្ចឹងយើងស្រោចតែម្ដងអស់40លីត្រមួយសុទ្ធអញ្ចឹងស៊ីតែនេះយើងមកមើលកន្លែងក្បូនដែលយើងយើងរៀបក្បូនបែបហ្នឹងណាយើងថាក្បូនពុយពុយព្រោះអីវាជាប់វាដូចដែកទេដែកទេយើងដាក់ក្បូនទៅវាជាប់បានយូរហើយអឺប្រភេទ motor ដែលយើងដាក់ហ្នឹងគឺប្រភេទ motor plunger យើងចេញទៅយកមកទឹកហើយប្រភេទ brand Flipben ណាច្រាប់ motor ហ្នឹង motor solar ហ្នឹងហើយយើងរៀបចំបែបហ្នឹងប៉ុន្តែបើបងប្អូនចង់បាន motor solar បូមទឹកនៅចកាធំធំឬក៏បងប្អូនចង់បានប្រភេទ motor លើគោកឬក៏ដងបងប្អូនអាចតាក់ទងមកបានឬក៏បងប្អូនចង់បានប្រភេទរៀបក្នុងផ្ទះដើម្បីប្រើប្រាស់ក្នុងផ្ទះក៏ក៏បងប្អូនអាចសិក្សាមួយខ្ញុំបានដែរខ្ញុំរៀបបានអឺសិក្សាឲ្យបងប្អូនដើម្បីរៀបបាទអរគុណ។